នៅក្នុងនាមជាបេតិកភណ្ឌអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីយុវជនថៃរាប់ម៉ឺននាក់ចុះធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលដូច្នេះតើជាបាតកម្មអ្វីយើងជួបបាត់អន្តរកម្មរបស់យើងសុកមិញសុកមិញនៅថ្ងៃម្សិលមិញនឹងបាតកោថៃរាប់ពាន់អ្នកភ្នាក់ច្រើនជាគ្មានតែម្ដងបានប្រមូលផ្ដុំគ្នានៅទីលានប្រជាធិបតេយ្យនៅទីក្រុងបាងកកដូចខ្ញុំបានលើកឡើងខាងដើមអញ្
ដែលជាបាតកម្មពណ៌ជួនដោយក្រុមអាវក្រហមឬក៏ជួនដោយក្រុមដែកក្រហមនៅបាងកកលើទីលានប្រជាធិបតេយ្យហើយនេះអាចចាត់ទុកថាជាបាតកម្មដ៏ធំទី1គិតចាប់តាំងពីថៃស្គាល់រដ្ឋប្រហារដឹកនាំដោយឧត្តមសេនីយ៍ប្រយុទ្ធចន្ទអូចាក្នុងឆ្នាំ2014មកអ្វីដែលជាការកត់សម្គាល់កាន់តែខ្លាំងទៀតនោះហើយនឹងខុសពីចលនាបាតកម្មមុនៗសោះផាន់ ដែលជាបាតកម្មពណ៌ជួនដែលក្រុមអាវក្រហមឬក៏ជួនដែលក្រុមអាវលឿងនៅយប់មិញនេះបាតកោភាកច្រើនគឺជាយុវជនយុវនារីសិស្សនិស្សិតអាយុក្រោម30ឆ្នាំនិងបានជ្រើសរើសសម្លៀកបំពាក់ពណ៌ខ្មៅដោយអ្វីដែលគេបានធ្លាប់ឃើញនៅក្នុងចលនាបាតកម្មនៅហុងកុងមានគ្នារាប់ពាន់នាក់បាតកោបានទម្លាយរនាំងប៉ូលីសរហូតដល់មានការប៉ះទង្គិចជាមួយនឹងភ្នាក់ងារនគរបាលផង សម្រុកចូលទៅកាន់ទីជួបប្រជុំគ្នាលើទីលានប្រជាធិបតេយ្យដែលមានសំណាក់ជានិមិត្តរូបនៃបដិវត្តន៍ឆ្នាំ1932ពុំមានកោយនិងនានាការនយោបាយច្បាស់លាស់ទេចលនាដែលកកើតឡើងនិងប្រមូលផ្តុំដោយយុវបតកនិងសិស្សនិស្សិតនេះមានសកម្មភាពនិងរៀបចំប្រកបប្រកាសធ្វើបដកម្មឡើងតាមប្រព័ន្ធសង្គមដើម្បីបញ្ចេញកំហឹងជារៀងរាល់ថ្ងៃប្រឆាំងនឹងរដ្ឋាភិបាល ចាបានអញ្ចឹងតើពួកគេទៀមទាចង់បានអ្វីខ្លះទៅសុកមិញលីលំដោយបទភ្លេងរ៉ាប់បទភ្លេងយុវជនសម័យថ្មីបតកោគេនាំគ្នាស្រែកទៀមទាស្រែកដាក់ជ័យខុសបរិហាររដ្ឋាភិបាលរបស់លោកប្រយុទ្ធច័ន្ទអូចាដែលជាអតីតប្រមុខដឹកនាំយោធានិងដែលទើបតែជាប់ឆ្នោតជាថ្មីដល់ចម្រុងចម្រាស់នៅឆ្នាំ2019ដោយទៀមទាឲ្យដករដ្ឋាភិបាលយោធានិចេញរដ្ឋាភិបាលមិនខ្វល់នឹងយើង យើងមិនធ្វើបាតកម្មក៏យើងនឹងត្រូវខាតបង់ដែរច្បាប់ការពារតែអ្នកមានឯប្រជាពលរដ្ឋក្រីក្រគ្មានបានទទួលអ្វីទេទាំងអស់នេះគឺសុទ្ធសឹងតែជាសម្រែករបស់និស្សិតនៅក្នុងវងបាតកោខ្លះទៀតស្រែកទាមទារដែលត្រង់ថាពលរដ្ឋថៃគួរតែបានទទួលលទ្ធិប្រជាធិបតេយ្យហើយគឺត្រូវចាប់ផ្ដើមនៅថ្ងៃនេះជាមួយនឹងការបិទបញ្ចប់សកម្មភាពបង្ក្រាបបំពានរបស់ប៉ូលីសហើយ ក្រៅអំពីចង់បណ្ដឹងរដ្ឋាភិបាលសុភ័ណ្ឌបាតកោបានបរិហារច្បាប់ប្រមត្តនរយដល់ពីរដែលចែងការពារយ៉ាងមុតមមរបបរាជានិយមនិងគ្រួសាររាជវង្សថៃពួកគេចង់បានឲ្យមានការធ្វើកំណែទម្រង់ប្រជាធិបតេយ្យធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញរំលាយចោលច្បាប់ប្រឆាំងនិងការប្រមាថប្រជាស្ដារព្រះមហាក្សត្រដល់តឹងតែងជាងគេបំផុតមួយនៅលើពិភពលោកម្សិលមិញនេះបាតកោបានស្រែកយ៉ាងក្តែងក្តែងតែម្ដង ព្រមទាំងសរសេរបដាធំៗបែបបណ្ដាញរាជានិយមបណ្ដាញរាជានិយមវាគឺជាការទៀមទាដែលពុំធ្លាប់កើតមានមកពីមុនទេសិស្សផាន់បើតាមច្បាប់ធម្មតាការរិះគន់ប៉ះពាល់ដល់របៀបជារាជានិយមនៅថៃអាចនឹងត្រូវជាប់ទោសក្នុងពន្ធនាគារដល់ទៅ15ឆ្នាំឯណោះសុកមិញវាពិតជាកម្រណាស់ដែលមានចលនាប្រឆាំងទៅនឹងរាជានិយមយ៉ាងដូចនេះពីព្រោះតាមទម្លាប់ថៃគោរពស្ដេចខ្លាំងណាស់ ដូច្នេះតែមានកត្តាអ្វីដែលជំរុញឲ្យថៃធ្លាក់ដល់ស្ថានភាពបែបនេះចាំមែនហើយវាពិតជាការកម្រណាស់តែតាមកពិតទៅវាមិនមែនជាអ្វីដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងប៉ុន្មានឡើយសុភ័ណ្ឌនៅក្នុងបរិបទបច្ចុប្បន្ននេះអ្វីៗក៏អាចកើតឡើងបានដែរហើយយ៉ាងណាមិញនៅប្រទេសថៃក៏ដូចគ្នារដ្ឋាភិបាលថៃអាចទប់ទល់នឹងវិបត្តិកូវីដ-19ខ្លាំងមែន ប៉ុន្តែពុតជាពិបាកទប់កំហឹងរបស់ប្រជាពលរដ្ឋណាស់ជាពិសេសនៅពេលដែលសេដ្ឋកិច្ចធ្លាក់ក្នុងវិបត្តិដ៏ធ្ងន់ធ្ងរនោះដែលហេតុតែកូវីដ-19និងវិធានការទប់ស្កាត់សកម្មភាពនាំចេញត្រូវបន្ថយល្បឿនឯវិស័យទេសចរដែលជាសសរទ្រូងសេដ្ឋកិច្ចជាតិដ៏សំខាន់របស់ប្រទេសនោះត្រូវគាំងស្ដោកដូច្នេះជាលទ្ធផលសេដ្ឋកិច្ចថៃត្រូវរួញត្រូវថយចុះអស់ប្រមាណ10%ដែលអ្នករងគ្រោះខ្លាំងជាងគេបំផុតគឺប្រជាពលរដ្
ដែលត្រូវទាត់ចោលគ្មានការងារធ្វើនៅពេលបញ្ចប់ការសិក្សានិងបានទទួលសញ្ញាបត្រភ្លាមអញ្ចឹងទៅសុភ័ណ្ឌគិតមើលរងផលវិបាកសេដ្ឋកិច្ចខ្លាំងជាងគេគ្មានការងារធ្វើ
ប្រព័ន្ធមិនល្អរបស់រដ្ឋាភិបាលដែលជាអតីតយោធាពួកគេមិនពេញចិត្តស្រាប់ទៀតផង វាពិតជាមានគ្រឿងផ្សំគ្រប់មុខសម្រាប់បំផុសកំហឹងឲ្យឆាបឆេះឡើងហើយคล้ายទៅជារៀលលេះរៀលដាលទៀមទាបែបប្រជាធិបតេយ្យម្យ៉ាងវិញទៀតអ្នកវិភាគជាច្រើនគេសម្គាល់ឃើញថារាជានិយមរាជាណាចក្រថៃដែលបានคล้าย ជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនៅឆ្នាំ1963ក្រោយមានចលនាបដិវត្តន៍ប្រជាជនមកហាកំពុងតែដើរថយក្រោយនៅពេលនេះមានទំនោរត្រឡប់ទៅរករបបរាជានិយមបែបផ្តាច់ការទៅវិញក្រោមការគ្រប់គ្រងរបស់ព្រះមហាក្សត្រមហាវិជិត្រាលង្កននិងក្រោមការការពារទ្រទ្រង់របស់ក្រុមឧត្តមសេនីយ៍យោធាដ៏មហាអភិរក្សបុញ្ញយមបំផុតនោះហេតុដូច្នេះហើយបានជាយុវបតកបានឱកាស ប្រែក្លាយកំហឹងនៅពេលនេះខ្លាចទៅជាការទៀមទាប្រជាធិបតេយ្យប្រឆាំងនឹងរដ្ឋាភិបាលផងប្រឆាំងនឹងរបបរាជានិយមផងថ្ងៃនេះគឺជាបាតកម្មទ្រង់ទ្រាយធំចុះថ្ងៃស្អែកវាទៅជាអ្វីគឺពេលវេលាជាអ្នកសម្រេចយើងនៅតាមដានទាំងអស់គ្នាសុភ័ណ្ឌ